អ្នកបួសស្រីស្លៀកពាក់សនៅក្នុងព្រៃខ្មោចទៀតឈ្មោះនាងបញ្ចតតាវីប្រព្រឹត្តបពួរអត់បាយ4ថ្ងៃបានបរិភោគមកពេលអត់បាយ4ថ្ងៃហូតល្បី7គុណរបស់នាងបញ្ចតតាវីចឹងល្បីដល់ពេញព្រះនគរទាំងអស់រហូតណាផ្លាត់ជើងផ្លាត់ដៃអីក៏លន់មាត់បញ្ចតតាវីដូចជាងផ្លាត់មាត់ពុទ្ធោចឹងណាទេក្នុងកាលនោះអ្នកនគរនឹងនឹករលឹកឃើញគុណនាងនឹងក្រៃលែងក្នុងពេលមួយនោះអ្នកបរិភោគទឹកសវណ្ណតែកូនជាងនេះណាតែកូនជាងនេះមកជួបជុំគ្នាហើយម្នាក់នោះសវណ្ណម្នាក់នោះសវណ្ណស្រាប់តែដួលទៅផ្លាត់មាត់បញ្ចតតាវីដោយផ្លាត់មាត់ពុទ្ធោយើងនឹកពុទ្ធោអញ្ចឹងអ្នកនោះផ្លាត់មាត់នឹកទៅនាងនោះឯងណាកូនជាងនេះមួយនោះថាណែឯងស្អីស្មានតែនាងនឹងអស្ចារទៅហ៎យើងមិនធ្វើទេបើយើងធ្វើ7ថ្ងៃយើងនាំយកមកឲ្យចាក់ស្រាឲ្យពួកយើងផឹកអត់មានណាជឿទេអត់ជឿផ្នល់គ្នាផ្នល់ក៏ផ្នល់ណ៎អញ្ចឹងទៅកូនជាមាសនឹងចូលទៅក្នុងព្រៃខ្មោចនឹងមានបណ្ណសាលាមួយធ្វើជាអ្នកបួសដែរនាងបញ្ញតតាវីនឹងកំកល់ថាជាអ្នកបួសហើយក៏មកគោរពអត់មើលមុខទេអត់មានមើលមុខអ្នកឯងមួយថ្ងៃទី1មកគោរពអីគោរពទៅវិញទៅថ្ងៃទី2ក៏ដូចគ្នាថ្ងៃទី3ក៏ដូចគ្នាអត់និយាយរកទៀតតែថ្ងៃទី4គួរសមនាងណាសពប្រព្រឹត្តទៅជាធម្មតាទេឬតែគ្រាន់តែសួរប៉ុណ្ណឹងឯណោះអសប្បាយហ៎បានលោកម្ចាស់ដែលជាអ្នកប្រព្រឹត្តបសុតឹងតែងបាននិយាយរកនៅបានយូរបន្តិចឆ្លើយតបអីចឹងទៅក៏ចេញមកថ្ងៃទី5គួសំច្រើនជាងមុនថ្ងៃទី6សាកសួរច្រើនទៀតទី6ហ្នឹងថានាងប្រព្រឹត្តបធัวយ៉ាងម៉េចខ្ញុំម្ចាស់ហំអត់បាយ4ថ្ងៃបានបរិភោគមកពេលចុះលោកម្ចាស់វិញតែយើងអត់បាយម្ដង7ថ្ងៃហ៎បានបរិភោគមកពេលអត់តែថ្ងៃទេយប់ដាក់ឲ្យពេញពោះទេអត់តែថ្ងៃទេណាបោកនាងហ្នឹងណាបោកនាងបញ្ញតតាវីហ្នឹងរួចទៅនាងមកបួសប្រព្រឹត្តបធัวហ្នឹងប្រហែលឆ្នាំហើយថាខ្ញុំ12ឆ្នាំហើយហើយចុះលោកម្ចាស់វិញយើងទៅបាន6ឆ្នាំទេហើយចុះនាងបានសម្រេចនៅនេក្ខមគុណអីយ៉ាងណាហើយអត់ទេលោកម្ចាស់អើយអត់មានបានសម្រេចនៅគុណធម៌អីទេយើងឯនេះវិញក៏អញ្ចឹងដែរការដែលនៅគ្រប់គ្រងផ្ទះហ្នឹងក៏មិនបានអីហើយមកប្រព្រឹត្តនេះនេក្ខមគុណក៏អត់បានមើលទៅនរកហ្នឹងវាមិនមែនសម្រាប់តែយើងពីរនាក់ទេណោះណាមនុស្សមកសិទ្ធិទៀតហ្នឹងកុំឲ្យនៅត្រាំត្រែងអញ្ចឹងបើវាមិនបានអីអញ្ចឹងនោះនាងហ្នឹងថាខ្ញុំនឹងគិតអញ្ចឹងយូរហើយប៉ុន្តែមិនដឹងតែពឹងដល់ណាបើលោកម្ចាស់មិនចោលខ្ញុំទេខ្ញុំក៏សុខចិត្តទៅនៅជាមួយណាប៉ុណ្ណឹងព្រមព្រៀងគ្នានាំមកផ្ទះណាយប់ហ្នឹងនៅជាមួយគ្នាដែលឡើងហេតុទៅ
ស្អែកឡើងតុបតែងដូរខោអាវអីអស់នាំទៅជួបជុំមិត្តភ័ក្ដិឈ្នះរង្វាន់1000កហាបណៈទៀតនាំប្រពន្ធទៅចាក់ស្រាឲ្យមិត្តភ័ក្ដិហ្នឹងហ្នឹងក្នុងកាលនោះព្រះបរមពោធិសត្វកើតជាស្ដេចគ្រុឌតាមដានរឿងហ្នឹងទៀតដឹងរឿងទាំងអស់ហ្នឹងហើយបានមកជាកោណាលៈហ្នឹងបានរៀបរាប់ទៅហ្នឹងណែដល់ទៅរឿងទី3កោណាលៈព្រះបរមពោធិសត្វហ្នឹងសម្ដែងឲ្យបណ្ណមុខៈហ្នឹងស្ដាប់ហើយព្រះសម្មាសម្ពុទ្ធជាអ្នកសម្ដែងនៅវិជាដកហ្នឹងណាព្រះសម្មាសម្ពុទ្ធសម្ដែងទៀតប៉ុន្តែរឿងរ៉ាវពីអតីតៈហ្នឹងកោណាលៈហ្នឹងលើកយកមកហើយបានប្រពុតព្រះអង្គសម្ដែងតមកទៀតហ្នឹងទី3ហ្នឹងស្ដេចនគរស្ដេចនគរពេរិនិស័យទៅវាយដែនកោសលដូចរឿងទី1ដែរទាំងណាប៉ុន្តែមិនមែនសម័យកាលជាមួយគ្នាទេបរិជាផ្សេងគ្នាសម្រាប់បរិជាដែនកោសលបាននាំយកភិរិយានឹងមកមានគោហើយស្រាច់ទាំងប៉ុន្តែលើក្រោយនេះកើតជាកូនប្រុសលើកមុនកើតនាងកណ្ណហាកូនស្រីទាំងដែលថាឪពុក2ប្តី5ណាឪពុក2ឪពុកបង្កើតមួយព្រះជាដែនកោសលហើយមួយទៀតប្របាទដែនកាសីនេះដែលថាឪពុក2នោះហើយប្តី5នោះដល់លើកនេះមកដល់ពេលមកកើតជាកូនប្រុសរឿងមួយផ្សេងទៀតកើតជាកូនប្រុសណាម្ដាយគិតថាកូនយើងប្រុសអញ្ចឹងព្រះជានឹងគិតថាជាកូនរបស់ស្ត្រីហើយនឹងសម្លាប់កូនយើងជាពិតប្រាកដយើងមិនឲ្យកូនយើងត្រូវព្រះជាសម្លាប់ទេក៏នាំយកកូននឹងទៅដាក់នៅក្នុងព្រៃស្មសានទៀតសងព្រៃតែមុខតែព្រះជាសម្លាប់ហើយព្រោះជាកូនរបស់ស្ត្រីនឹងព្រះអង្គស្ដាប់បានហើយកូនស្ត្រីទេព្រោះពុកកូននឹងគឺជាប្របាទកោសលដែលព្រះជានៅដែនកាសីនឹងទៅសម្លាប់កណ្ដាលយោនគរនោះប៉ុន្តែមិនសម្លាប់ភេរវិយទេនាំយកភេរវិយរបស់ប្របាទកោសលនឹងមកធ្វើជាភេរវិយហើយកើតកូនមកនឹងកូនប្រុសនឹងអញ្ចឹងម្ដាយនឹងភ័យនឹកក្រែងលោកព្រះជាដែនកាសីនឹងសម្លាប់កូននឹងព្រោះជាបិតានឹងព្រះជាអ្នកសម្លាប់ហើយមិនចង់ទុកកូនទៀតម្ដាយនឹងគិតតែខ្លួនឯងទេមិនចង់ទុកកូនទៀតក្រែងលោកកូននឹងសងសឹកណាសងគំនុំដែលព្រះជាសម្លាប់បិតានឹងម្ដាយនឹងគិតតែខ្លួនឯងទេបានយកកូននឹងទៅដាក់នៅព្រៃស្មសានហើយឪពុករបស់កូននឹងព្រះជាដែនព្រះជាដែនកោសលដែលចៅជីវង្គត់ទៅចាញ់សង្គ្រាមណាកើតជារុក្ខទេវតាទៀតបានបណ្ដាលឲ្យអ្នកខ្វៀលពពែនឹងគៀងពពែមកកន្លែងនឹងឯងមេពពែមួយនឹងដាក់ដោះឲ្យកូននឹងបាយទៀតណាដល់អ្នកខ្វៀលពពែនឹងបានជួបហេតុការណ៍នឹងក៏ស្រឡាញ់យកទៅចិញ្ចឹមយកទៅឲ្យប្រពន្ធនឹងចិញ្ចឹមទៅប្រពន្ធនឹងអត់មានកូនវាអត់មានទឹកដោះដល់អត់មានទឹកដោះឲ្យកូននឹងបើដោះមេពពែនឹងទៅបើបានប្រមាណខែពពែនឹងងាប់ឲ្យបើដោះមេពពែមួយទៀតមេពពែនឹងងាប់ទៀតដល់អញ្ចឹងបារោះជាប្តីមុនដំបូងស្រឡាញ់ទៅក្រោយមក
មិនដឹងជាមនុស្សចង្រៃអីយ៉ាងម៉េចទេចិត្តតែឲ្យងាប់មេប្រទេអញ្ចឹងណាក៏យកទៅដាក់នៅក្នុងឆ្នាំងមួយធំបិទគ្របហើយបដែតទឹកអ្នកតកូលចាំដៀលណាចុះទៅកំពង់ទឹកឃើញរើសយកមកស្រឡាញ់តែចិញ្ចឹមបានធំទៅរហូតអាយុ7ឆ្នាំណាហូតអាយុ6ដប់ហើយអ្នកតកូលចាំដៀលនឹងតែងតែចូលទៅព្រះរាជវាំងធ្វើជាងជួសជុលអ្វីៗផ្សេងៗដល់តែពេលកូននឹងធំពេលមួយនឹងយកកូនទៅដែរជួយធ្វើកិច្ចការងារក្នុងព្រះរាជវាំងណាព្រះរាជវាំងហ្នឹងគឺនៅក្នុងនគរពារាណសីហ្នឹងណាណាហើយមហេសីហ្នឹងបន្ទាប់ពីយកកូនទៅចោលក្នុងព្រៃស្ម័គ្រសាមហ្នឹងចោលហ្នឹងដោយបំណងល្អក្នុងចិត្តទេគិតខ្លួនឯងកុំឲ្យព្រះរាជាសម្លាប់ហ្នឹងសងតាមវាសនាទៅនោះក្រោយមកមានកូនស្រីណាមានកូនស្រីជាសម្លាប់នឹងសងតាមវាសនាទៅនោះក្រោយមកមានកូនស្រីណាមានកូនស្រីឈ្មោះករុងគៈទេវីករុងគៈទេវីនឹងឯងធ្វើដំណើរចុះឡើងចុះឡើងទៅជួបនឹងបងនឹងឯងចឹងទៅបើអត់ស្គាល់គ្នាថាបងទេម៉ែជាមួយគ្នាឪពុកផ្សេងគ្នាណាហើយក៏ចាប់ចិត្តវឹកហ្មងស្រឡាញ់ចឹងដែរស្រឡាញ់រហូតទៅមកចុះឡើងទៅមកចុះឡើងកកលួបអ្នកស្រឡាញ់គ្នាទៅរហូតដល់ទៅពួកអ្នកនគររាជបរោះនឹងដឹងផ្អើលគិលឡើងក្រាបទូលដល់ព្រះរាជាឲ្យចាប់បរោះនឹងមកដើម្បីនឹងកាត់ទោសហើយរាជបរោះវិនិច្ឆ័យក្តីទៅថាមានទោសធ្ងន់ណាស់មិនមែនឲ្យស្លាប់ស្រួលស្រួលទេមុននឹងស្លាប់ធ្វើទរណកម្មឲ្យក្រៃលែងសិនបានរុក្ខទេវតាជា3ដានេះមកចូលជាមួយគ្នានឹងភរិយានេះទាំងចូលជាមួយគ្នានឹងមហេសីភរិយានេះណាដែលកាលដែលនៅដែនកោសលនឹងមិនជាភរិយាស្វាមីច្រាប់តោះញាតិញោមដាក់តោះណាណាចូលមកជាមួយនឹងមហេសីព្រះរាជានឹងឲ្យមហេសីនឹងមកក្រាបទូលព្រះរាជារៀបរាប់រឿងទាំងអស់ទាំងរៀបរាប់រឿងថាណាកូនប្រុសនេះមិនមែនកូនណាទេគឺជាកូនរបស់ខ្ញុំម្ចាស់នឹងឯងតាមពិតពីមុនខ្ញុំម្ចាស់នឹងបានពោលមុខសារចំពោះព្រះអង្គថាបុត្រខ្ញុំម្ចាស់នឹងស្លាប់តាមពិតខ្ញុំម្ចាស់នឹកក្រៃលោព្រះអង្គនឹងសម្លាប់កូនខ្ញុំម្ចាស់ដោយចាត់ទុកថាជាកូនសត្រូវខ្ញុំម្ចាស់ភ័យយកកូននឹងទៅចោលក្នុងព្រៃស្ម័គ្រសានខ្ញុំសូមអភ័យទោសដែលខ្ញុំបានកុហកព្រះអង្គហើយរឿងរ៉ាវតទៅទៀតហ្នឹងគឺអ្នកខ្វែលប្រពេហ្នឹងរើសយកទៅចិញ្ចឹមហើយឲ្យបៅដោះមេប្រពេរៀបរាប់ទាំងអស់មេពេលចិត្តងប់ងប់ទៅបានបណ្ដែតដាក់ក្នុងឆ្នាំងចោលទៅបានអ្នកដែលមកធ្វើកិច្ចការងារក្នុងព្រះរាជវាំងនេះរើសយកមកចិញ្ចឹមហ្នឹងបើព្រះអង្គមិនជឿទេហើយអ្នកទាំងអស់ហ្នឹងមកសាកសួរជាបន្តបន្តទៅរុក្ខទេវតាហ្នឹងមកចូលនាងហ្នឹងគឺនិយាយចឹងហ្មងចឹងហើយនាងនឹងមានដឹងរឿងសពគ្រប់អីគ្រាន់តែយកកូនទៅចោលក្នុងព្រៃស្ម័គ្រសាមទៅលេងដឹងរឿងទៀតបាត់ហើយតែឪពុកគេឲ្យនាងនឹងនិយាយទាំងអស់ហើយឲ្យហៅមកសួរព្រះជាតិចាត់ចែងហៅឲ្យមកសួរចឹងហៅទៅឪពុកម្ដាយដែលជាតកូលចាំដៀលនឹងរៀបរាប់ប្រាប់ក្រាបទូលព្រះជាតិមែនមានកូនបកកើតទីណារើសពីឆ្នាំនឹងមកហើយ
ហើយបានតាមទៅទៅសួរអ្នកឃ្វាលប្រពេហ្នឹងដឹងណាដឹងតាមមហេសីហ្នឹងប្រាប់ថាអ្នកឃ្វាលប្រពេហ្នឹងបណ្ដែតមានប្របាក់សើបសើបវិញឆ្ងាយអីហើយអ្នកដែលចិញ្ចឹមប្រពេឃ្វាលប្រពេហ្នឹងមកសួរទៅថាមែនបានដាក់ឆ្នាំងនេះនេះនេះអីឆ្នាំងហ្នឹងនៅឥឡូវផងចឹងផោះតាមស្រាប់ប្រាប់បញ្ជាក់អញ្ចឹងទៅលើរើសពីព្រៃខ្មោចមកបានសบายប្រតិរីករាយឡើងវិញណាសบายប្រតិព្រះរាជាថាអូគឺជាកូនរបស់ព្រះរាជាមានជាតិស្មើគ្នាក៏រៀបចំអភិសេកឲ្យបានទៅរួចបានដាក់ឈ្មោះថាអេលកៈកុមារព្រោះថាជាអ្នកបើទឹកដោះប្រពេនឹងអេលកៈវាប្រពេណាណាអញ្ចឹងទៅហើយដល់ពេលបានអភិសេកទៅព្រះរាជាឲ្យទៅគ្រប់គ្រងនៅដែនកោសលទៅព្រោះដែនកោសលដែលជាដែនរបស់ឪពុកនឹងបង្ហាញពីទឹកចិត្តអត់មានគណុំគុំគួនចងអាធិតអីជាមួយនឹងកូនតទៅទៀតទេឲ្យកូននឹងទៅគ្រប់គ្រងនៅដែនកោសលដល់ទៅគ្រប់គ្រងនៅដែនកោសលនឹងទៅព្រះរាជាគិតថាកូននឹងអត់បានរៀនសិលសាស្ត្រអីទេព្រោះមានប្រវត្តិចឹងមកមានបានទៅរៀនឯណារវល់តែចោលរវល់តែបណ្ដែតទឹកទៅនៅជាមួយពួកចាំដៀលឲ្យធ្វើការងារជាងជួសជុលអីអីអញ្ចឹងដល់អញ្ចឹងទៅក៏បានចាត់ម្នាក់ទៀតឈ្មោះឆលង្កៈឈ្មោះឆលង្កៈបរោះឲ្យទៅធ្វើជាសេនាបតីរបស់អេលកៈកុមាររាជនោះណាដើម្បីជួយកិច្ចការងារសັບគ្រប់ជួយកិច្ចការងារព្រះរាជាព្រោះជាអ្នកចេះដឹងច្រើនជាអាចារ្យបង្ហាត់បង្រៀនដល់ព្រះរាជានៅដែនកាសីនេះផងចាប់ឲ្យទៅជួយព្រះរាជបុត្រអេលកៈកុមាររាជនឹងកិច្ចការងារក្នុងការគ្រប់គ្រងប្រទេសនោះនឹងគឺព្រះបរមពុរិស័ទទាំងឆលង្កៈឆលង្កៈនេះឆលង្កៈបរោះនេះដែលជាកុណាលៈហ្នឹងក្នុងជាតិមុនហ្នឹងកើតជាឆលង្កៈសេនាបតីហ្នឹងទៅបាននាងកោរង្កៈទេវីនឹងឯងលួបលាក់ឆ្លាញ់ឆ្លង្កៈនឹងឯងចឹងណាហើយឆ្លង្កៈនេះមានអ្នកបំរើម្នាក់តែងនាំយកសម្ពុតនាំយកបោះបោះផ្សេងផ្សេងទៅនាំយកអ្វីអ្វីផ្សេងផ្សេងទៅនឹងឈ្មោះភៈនន្ទេវាសីអ្នកបំរើរបស់ឆ្លង្កៈនេះភៈនន្ទេវាសីនឹងត្រូវនាងកោរង្កៈទេវីនឹងលួបលាក់ស្រឡាញ់ម្នាក់ទៀតទាំងបានកោណាលៈនឹងពោលថាណែប៉ុណ្ណាមុខៈយើងដឹងរឿងរបស់យើងណាក្នុងការនោះឆលង្កៈបរោះនឹងគឺយើងនឹងហើយរៀបរាប់ទៅបានបញ្ជាក់អំពីហេតុដែលមិនឲ្យយើងនិយាយព្រោះជាមួយនឹងមេតាវៅទាំងអស់នឹងនោះវាមានរឿងដែលយើងបានដឹងអញ្ចឹងនឹងរឿងទី3អញ្ចឹងណាហើយមានរឿងទី4ទៀតញាតិញោមស្រីស្រីអត់ចង់ស្ដាប់ទេហ៎ឥឡូវដល់ម៉ោងហើយនៅមានរឿងវែងឆ្ងាយទៀតទេណាហើយក្រោយមកព្រះអង្គទ្រង់ប្រកាសសម្ដែងនៅមហាសមយសោតក៏ដោយតាកទួងនឹងរឿងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងពុណាលជាដកនឹងដែរណានៅមានរឿងដែលកុណាលៈនៅរំពោរិស័តនឹងបាននឹករលឹកជាតិឃើញហើយលើកយកមកសម្ដែងប្រាប់នោះមានរឿងមួយទៀតដែរតែប៉ុន្តែចាំតទៅថ្ងៃពុទ្ធក្រោយទៅឲ្យហួសម៉ោងច្រើនសេចក្តីនេះក
្រាន់តែជាបជាដកមួយជាពិសេសសម្រាប់កណាពុនចាស់ណាព្រះអង្គតាអូស្ត្រាលីអីហ្នឹងណាបានមើលកណាលៈជាដកហ្នឹងទៅថ្ងៃសៅហ្នឹងនិមន្តទៅហើយល្ងាចណាឡើងយន្តហោះទៅប្រមាណ3ខែអីនិមន្តមកចាំព្រះវស្សានៅភ្នំតាក្រៀមទៀតទេណាណាតាក្រៀមទៀតហ្នឹងរឿងរ៉ាវហ្នឹងព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យអធិស្ស្រ័យរបស់ភិក្ខុទាំង500នោះបើមិនសម្ដែងកុណាលៈជាដកនឹងមិនឈប់នឹកប្រពន្ធនឹងដោយបតីករណាទៀតញាតិញោមស្រីប្រុសទាំងអស់បានស្ដាប់ហើយក៏បីយល់ជ្រាបណាអេចំណែករឿងរ៉ាវអីផ្សេងទៀតជាគុណសម្បត្តិរបស់ស្ត្រីមានរាប់មិនអស់ឋិតសន្ធប់ណាដូចជាអ្នកកលៈមេត្តាអ្នកកលៈបៃតាដែលជាព្រះសោតាបានហើយឧបាសិកាវិសាខាឯកតកៈឧបាសិកាផ្សេងផ្សេងរហូតដល់ទៅភិក្ខុនីជាឯកតកៈរាប់រយអង្គដែលជាព្រះអរហន្តីដែលជាព្រះអរិយសាវិកាដែលជាអ្នកទំនុកបំរុងពុទ្ធសាសនាមានច្រើនសម្បើមទាំងប៉ុន្តែឱកាសពេលវេលានឹងគឺព្រះអង្គត្រូវលើកយកពជាដកនឹងមកសម្ដែងតម្រូវទៅតាមឧបនិស្ស័យរបស់ព្រះរាជកុមារហើយកុមារអញ្ចឹងប៉ុន្តែសុទ្ធតែជាអ្នកមានប្រពន្ធអស់ហើយណាទាំង500អង្គហ្នឹងដោយសារព្រះអង្គនាំទៅឲ្យឃើញតាវៅហ្នឹងហើយតាវៅហ្នឹងគឺព្រះអង្គសម្ដែងថាតំណពូជពងពីព្រះអង្គនឹងមកប៉ុន្តែវាចេះតែបាត់អស់ទៅពីមុននោះ500ពីលើពីក្រោមពីចំហៀងពីមុខពីក្រោយអីទាំងអស់ហ្នឹងហើយមាន500ទៀតទៀតដែលបំរើកោណាលៈបរមពុរិស័ទហ្នឹងទៅស្វែងរកផ្លែឈើហ្នឹង500ផ្សេងទៀតមករៀបចំទុកសម្រាប់កោណាលៈបរមពុរិស័ទទាំងអស់ប្រមាណទៀតទាំងអស់ពីក្រោម500ពីលើ500ពីណាឆ្វេងស្ដាំ4មុខក្រោយទៀតណា7ណាទៅស្វែងរកផ្លែឈើ8 5ដង40ទៀត40ដាក់កូនប្រមាណណាទាំងអស់ប្រមាណទាំងអស់4000ទៀតហើយនៅមាននាងមេ2នោះ4002ទៀតដែលជាអ្នកពំឈើនោះហ្នឹងហើយព្រះបរមពុរិស័ទអត់ដែលបាននិយាយពីរស់ជាមួយឯងនឹងប្រវត្តិរឿងរ៉ាវនៅវែងឆ្ងាយហើយមានពាក្យរបស់ព្រះអនន្តដែលកើតជាស្ដេចខ្មាតមានពាក្យរបស់ព្រះសិរីបុត្រដែលជាព្រះតបោះរឿងរ៉ាវនឹងខ្ញុំកណៃបាទរដ្ឋនីមកព្រមតែដើម្បីបញ្ជាក់ឲ្យឃើញថានៅក្នុងក្នុងថ្ងៃមុនសម្ដែងរឿងរ៉ាវហ្នឹងបានប្រមាណរឿងហើយ3រឿងណាអត់ចង់ចាំរឿងលោកគ្រូអីចឹងមកលើខែមួយរឿងទៀតដែលកុណាលៈតាវៅព្រះបរមពុរិស័ទហ្នឹងបានសម្ដែងនៅក្នុងកាលនោះព្រះជាដែនកោសលហ្នឹងទៅច្បាំងតណ្ដើមដែនកាសីហើយសម្លាប់ព្រះរាជាទៀតសម្លាប់ព្រះរាជាដែនកាសីហើយតណ្ដើមយកភរិយារបស់ព្រះរាជាដែនកាសីហ្នឹងមកទាំងដែលមហេសីរបស់ព្រះរាជានៅដែនកាសីហ្នឹងមានគូក៏យកមកហើយឆ្លាញ់ពេញចិត្តលើកំកើងជាអត្តមហេសី
ហើយដល់តែពេលមានបុតមានបុតប្រុសហើយក៏ស្រឡាញ់ពេញចិត្តដូចជាបុតបង្កើតអញ្ចឹងប្របាកោសលណាទៀតដល់តែពេលធំឡើងនឹងរៀបចំអភិសេកឲ្យទៅគ្រងរាជនៅឯដែនកាសីនគរពារាណសីដែនកាសីចឹងឲ្យទៅគ្រប់គ្រងនគរខាងបៃតងហ្នឹងទៅដល់ទៅពេលមេត្តានៅឯដែនកោសលឯនេះយូរនឹកកូនចង់ទៅសួរកូនហ្នឹងក៏រៀបចំដោយបរិវារយ៉ាងច្រើនលាព្រះស្វាមីប្របាទដែនកោសលនឹងទៅទៅឈប់សម្រាកនៅនឹងតាមផ្លូវដាក់ដំណាក់តាមផ្លូវក្នុងកាលនោះមានព្រាហ្មណ៍មនុបម្នាក់ណាឈ្មោះបញ្ចាលចន្ទៈណាមានរូបរាងស្អាតទេនាំយករបស់របរមកថ្វាយដល់អគ្គមហេសីនៃព្រះជាបញ្ចាលចន្ទៈហ្នឹងនាងឯនេះគ្រាន់តែឃើញចាប់ចិត្តស្រឡាញ់វឹកណាហ្នឹងកោណាលសកណៈព្រះបរមពុរិស័ទឯកោជាតវៅហ្នឹងលើកយករឿងផ្សេងផ្សេងមកដើម្បីប្រាប់ដល់តវៅប៉ុណ្ណមុខៈនោះហើយពជាដកហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីទូលមានវិខខទាំង500អង្គខាងកោរិយវង្ស250ខាងសក្យវង្ស250ដែលទៅបួសហើយដើម្បីបូជាថ្វាយព្រះអង្គដោយពួកពញាតតែភរិយានឹងក៏ចេះតែផ្ញើសម្បត្តិទៅផ្ដាំផ្ញើទៅនឹករលឹកស្វាមីអញ្ចឹងហើយលោកក៏រំជើបរំជួលក្នុងចិត្តនឹកភរិយានឹងណាដែលទៅតែរៀបការហើយខ្លះយូរឆ្នាំអីខ្លះនឹករលឹកហ្នឹងព្រះអង្គនាំទៅព្រៃហែមកពីហ្នឹងឲ្យឃើញតាវៅហ្នឹងហើយព្រះអង្គសម្ដែងកោណាលជាដកដើម្បីជួយវិខខទាំង500អង្គហ្នឹងចឹងព្រះអង្គនាំទៅដោយរិទ្ធណាប៉ុន្តែដោយអំណាចពជាដកហ្នឹងធ្វើឲ្យវិខខបានសម្រេចគុណធម៌ចន្ទខ្ពស់មុនមកវិញដោយខ្លួនឯងចឹងដោយរិទ្ធខ្លួនឯងហើយកោណាលព្រះបរមពុរិស័ទហ្នឹងបានរៀបរាប់រឿងរ៉ាវជីវិតដែលធ្លាប់ជួបប្រសពមកហ្នឹងក្នុងកាលនោះកោណាលបរមពុរិស័ទហ្នឹងគឺជាបញ្ចាលចន្ទៈហ្នឹងឯងណាក៏បាននៅ2 3ថ្ងៃជាមួយនឹងអគ្គមហេសីទៅចឹងណាបាច់កាមេទាំងអស់គ្នាព្រះបរមពុរិស័ទហ្នឹងក៏អញ្ចឹងហើយរួចទៅក៏ប្រញាប់ប្រញាប់ធ្វើដំណើរទៅដែនកាសីនៅជាមួយកូនហ្នឹងមិនបានប្រមាណទេប្រញាប់លាកូនមកវិញមកបោះដំណាក់នៅហ្នឹងជួបជាមួយនឹងបញ្ចាលចន្ទៈហ្នឹង2 3ថ្ងៃទៀតនៅប្រព្រឹត្តការទ្រុះសិលជាមួយគ្នាហ្នឹងរួចបានធ្វើដំណើរមកហើយចាប់តាំងពីនឹងមកនៅមិនយូរទេណាបន្តិចលាព្រះស្វាមីមកសួរសុខទុក្ខកូនណានៅហ្នឹង2 3ថ្ងៃទៅលាកូនមកវិញប្រញាប់ប្រញាប់មកវិញនៅ2 3ថ្ងៃទៅហ្នឹងក្នុងកាលនោះមនាលបណ្ណមុខៈបញ្ចាលចន្ទៈហ្នឹងមិនគឺដណាទេគឺយើងហ្នឹងហើយយើងដឹងរឿងរ៉ាវហ្នឹងច្បាស់ណាស់ហើយព្រះបរមពុរិស័ទកោណាលសកុណៈហ្នឹងក៏បានពោលតទៅទៀតទៀតហើយយើងហ្នឹងគឺជាប្រោហិតរបស់ព្រះរាជានៅក្នុងនគរមួយនោះព្រះរាជាទ្រង់ព្រះនាមកិន្នរៈមានមហេសីឈ្មោះកិន្នរីចឹងណាព្រះរាជាទ្រង់ព្រះនាមកិន្នរៈហ្នឹងគ្រប់គ្រងនៅក្នុងនគរហ្នឹង
មានមានយើងដែលជាបញ្ចាលចន្ទៈនឹងដែលជាបរោហិតក្នុងកាលនោះមានមហេសីឈ្មោះកិន្នរីនៅនឹងវិមានប្រាសាទនឹងក្នុងព្រះបរមរាជវាំងហើយនៅទីខាងក្រោមវិមាននឹងមានដើមព្រីងមួយធំហើយមេឃនឹងវាសំយងពីលើកំពែកំពែងកំផែងព្រះរាជវាំងនោះវាសំយងចុះទៅម្ខាងទៀតហើយនៅទីខាងក្រៅកំផែងព្រះរាជវាំងនោះកំពែងនៅទីខាងក្រៅនឹងនៅក្របនឹងមានមនុស្សគួមខ្នងកោងម្នាក់រូបរាងអាក្រក់ដូចមនុស្សប្រែតចឹងទៀតដាក់ពេលមួយនាងកិន្នរីទេវីបានឃើញបានឃើញមនុស្សខ្នងគួមមនុស្សហៅមនុស្សប្រែតចឹងក៏ប៉ុន្តែកើតសេចក្តីស្រឡាញ់មនុស្សនឹងឡើងចឹងណាដល់ដល់ទៅកើតសេចក្តីស្រឡាញ់អញ្ចឹងចិត្តស្រឡាញ់ទៅកើតឡើងរៀបចំអាហារល្អល្អខ្ចប់ដាក់បង្វិចដាក់នៅក្នុងភាជនៈមាសទៀតខ្ចប់ទុកយប់ឡើងលួងលោមព្រះរាជាដោយសេចក្តីស្នេហាហ្នឹងឲ្យព្រះរាជានឹងផ្ទុំលួងលក់កដាលអាត្រៀតទៅដាក់ខ្សែចុះតាមមិនអួយរួចទៅសវាឡើងដើមព្រីងនឹងឯងចឹងចងខ្សែពីមេឃព្រីងសម្រោតចុះទៅទៀតជាយានដល់ប៉ុណ្ណឹងណាយកអាហារបរិភោគដល់ល្អល្អទៅឲ្យបរោះនឹងឯងហើយក៏ទ្រុះសិលជាមួយនឹងបរោះនឹងទៅសេចក្តីសេចក្តីត្រេកត្រអាលនឹងទៅកើតឡើងអត់មានរើសមនុស្សនាងកិន្នរីនឹងរឿយរឿយតែចឹងឯងចឹងរឿយរឿយរហូតដល់ព្រះរាជាបតិសិនព្រះនគរហើយស្រាប់តែមកឃើញបរោះហ្នឹងសួរបរោហិតយីណោះមានចិត្តមេត្តាករណាបរោះហ្នឹងហ្មងចឹងព្រះរាជាណាហើយសួរបរោហិតថារូបរាងអញ្ចឹងមនុស្សហ្នឹងដូចជាមនុស្សប្រែតដូចជាប្រែតណាព្រះជានឹងឯងដែលនាំអាចហៅតែមនុស្សប្រែតមនុស្សប្រែតអញ្ចឹងមិនដឹងជាមាននាងណាមកស្រឡាញ់ទេណោះនិយាយអញ្ចឹងចឹងមានអ្នករបស់បរោះនឹងកើតឡើងភពនឹកឃើញណាព្រះជាអើយព្រះជាអត់ដឹងហេតុស្អីនឹងមកស្រឡាញ់យើងទេនឹកក្នុងចិត្តទេរួចទៅតាមដានមកឈួរនៅក្នុងសមោលមកលុកឈើក្រាន់តែមកដល់នឹងឮសំដីកំហួមិនក៏មកយូរម៉េចបងអីអាឡែងតែលួងលោមព្រះរាជាឲ្យស្ទុំលឺសោះទៀះម៉ាំងអញ្ចឹងមែនម៉ាក់លបមែនបរោះគោមហ្នឹងមិនមែនស្លូតបូតទេណាក្រទៅឃ្លានតែសំឡុតក្រមកឲ្យទៀះក៏ភ្លៀមម្ដាយឡើងលបតអាស្អីពាក់នឹងតិចតែនឹងបាត់មកខាងទៅបាត់ទៅព្រះរាជាចាប់ផោះតាងបានហើយបានចាប់ផោះតាងបានខ្ទាតអាកាត់នឹងនឹងឯងដែលព្រះរាជារើសយកមកហើយស្អែកឡើងឲ្យមហេសីប្រដាប់អលង្ការនឹងទៅ
ហើយទៅកុហកព្រះជាថាខូចឲ្យដោះឲ្យជាងធ្វើព្រះជាថាអេត្រូវតែមកពាក់អាមជាងហៀងនឹងទៅទៅដល់ថាខូចទៅតាមសួរជាងជាងថាអត់មានផងណែស្អីអត់មានយកមកឲ្យផងព្រះជាបោះអាមជាងនឹងទៅខ្វោកទៅមុខបានពោលប្រាប់ព្រមពុរិស័ទថាពិតប្រកបឲ្យដោយពាក់ណែឯងថាអញ្ចឹងពេជ្ឈឃាតយុទ្ធបហាជីវិតហើយប្រោហិតនឹងលួងលោមពីពេជ្ឈឃាតយកទៅរក្សាទុកអត់បហាជីវិតទេមកលួងលោមព្រះជាព្រះអង្គហើយកុំក្រោតខឹងអីជាមួយនឹងមហេសីព្រះអង្គយាងទៅជាមួយគ្នានឹងទូលបង្គំមើលស្រុកមើលទេសគេទៅព្រះព្រំពុរិស័ទលួងលោមព្រះជាទៅនាំព្រះជាទៅឲ្យបានដឹងរឿងសភាពនៃស្ត្រីទាំងឡាយទៅតាមធម្មជាតិយ៉ាងណាយ៉ាងណាមើលមើលទៅទៅជួបរឿងមួយសិទ្ធិម្នាក់ហ្នឹងគាត់រៀបចំប្រគល់កូនកំមុំហ្នឹងឲ្យមានប្តីណាដង្ហែកូនកំមុំហ្នឹងទៅរៀបការដាក់នៅក្នុងកូនរទេសបិទទាំងនោនហើយបរិវារច្រើនយ៉ាងសម្បើមទាំងណាព្រះរំពុរិស័ទបញ្ចាលចន្ទៈហ្នឹងទូលព្រះជាថានាងកមារីនេះឡើងនាងកមារីនេះហ្នឹងព្រះអង្គអាចឆ្លាញ់បានតើកុំនិយាយអញ្ចឹងមនុស្សគេអ៊ូអរហែហមទៅខ្លែងខ្លួនទៅធ្វើជាមនុស្សធម្មតាទៅទាំងហើយព្រះបរមពុរិស័ទហ្នឹងថាអញ្ចឹងចាំពិសោធន៍មើលដល់នាំគ្នាដើរផ្លូវយ៉ាងលឿនទៅស្កាត់នៅពីមុខធ្វើជាវាំងនួនមួយបាំងដាក់ព្រះជាក្នុងនឹងឯងចឹងបាំងឲ្យចិត្តរួចទៅបញ្ចាលចន្ទៈហ្នឹងមកអង្គុយផ្លូវធ្វើជាយមដល់ទៅពេលក្បួនហែកូនកមុំហ្នឹងទៅបីដើរសួរអូយមិនក៏បានឯងយមសោកបោកខ្លួនច្បាស់ម្ល៉េះអូយលោកសិទ្ធិអើយខ្ញុំមកពីស្រុកឆ្ងាយប្រពន្ធមកឈឺពោះចង់ឆ្លងតលែហើយពិបាកណាស់អត់មានអ្នកណាជួយទេរដ្ឋញាតម្នាក់ជួយក៏បានផងបើសិនបើមានស្ត្រីម្នាក់ទៅជួយនឹងល្អអស់យ៉ាងណាហើយលោកសិទ្ធិហ្នឹងក៏ដូចអើមែនណាស់ណាបានអ្នកណាទៅជួយមើលលោកសិទ្ធិហើយលោកសិទ្ធិរៀបចំទុកដាក់កូនស្រីដើម្បីឲ្យបានមង្គលល្អមានកូនចៅល្អឲ្យកូនស្រីនឹងចូលទៅលោកសិទ្ធិអើមែនមង្គលល្អឲ្យកូននឹងទៅដើម្បីបានជួយសង្គ្រោះគេឲ្យមានកូននឹងបានបន់ឲ្យគាត់ចង់បានចៅនោះរៀបការឲ្យឆាប់បានចៅវាមានមង្គលភាពអើកើតឡើងចឹងទៅឲ្យកូនសមុំនឹងឯងចូលទៅនោះព្រោះតែចូលទៅជួបព្រះជាវឹបបានព្រះជាបាទមិនសតុះចេញមកបៃតាសួរកូនកូនស្រីបៃតាកូនប្រុសកូនស្រីបៃតាអើយកូនប្រុសស្អាតដូចមាសចឹងហែទៅទៀតបាទទៅបានបញ្ចាលចន្ទៈចូលទៅជួបព្រះជាណាព្រះជាជ្រាបមករឿងនឹងចិត្តនាំទៅពិសោធន៍រូបឧបាយវិធីផ្សេងផ្សេងឲ្យព្រះជាយល់រឿងទាំងអស់ហ្នឹងពេលត្រឡប់ចូលព្រះនគរវិញលើកលែងទោសបហាជីវិតម៉ែស្ដីកិនរៃហ្នឹងទៅឲ្យទៅនៅឆ្ងាយទៅហើយមិនផុតពីរៀបចំអភិសេកស្ត្រីម្នាក់ដទៃជាម៉ែស្ដីដដែលឡើងវិញណាហ្នឹងហើយព្រះបរមពុរិស័ទក្នុងភាពជាតាវ៉ៅទាំងកុណាលៈនេះសំដែងច្រើនណាស់
ណាពីរឿងរូបសម្លេងក្លិនរសសម្ផស្សគឺជាអាវុធរបស់ស្ត្រីទាំងណាគុណចាស់លើកពីព្រះលើកពីរាជសីរាជសីដែលចាប់សត្វមានអាវុធ5ណាទាំងមាត់1ជើង4ចាប់សត្វឥតត្រាបណីរាជសីយ៉ាងណាមិញស្ត្រីចាប់បុរសដោយអាវុធទាំង5គឺរូបសម្លេងក្លិនរសសម្ផស្សណាកាមគុណទាំងឡាយដូចជាផ្លែឈើពុលដែលបកលបរិភោគហើយនឹងស្លាប់កាមគុណនោះដែលបកលជ្រុបងុកទៅហើយនឹងដល់នៅសេចក្តីស្លាប់ដោយសារតែកាមគុណនោះឯងដូចជាបកលបរិភោគនៅផ្លែឈើពុលហើយក្រៅពីនឹងទៀតកាលណាគុណចាស់និមន្តមើលខ្លួនឯងចុះណាអ្វីអ្វីទាំងអស់មយាស្រី40ក៏នៅក្នុងនឹងដែរណាទាំងក្នុងកុណាលជាដកបីដកម៉ែយើងលេខ61ណានិមន្តជ្រាបអញ្ចឹងទៅហើយធัวនេះគឺព្រះបរមពុរិស័ទនឹងសម្ដែងរៀបរាប់ឲ្យបណ្ណមុខៈស្ដាប់ណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលើកយកពាក្យសម្ដីរបស់សត្តវៅទាំងប៉ុន្មាននឹងឯងមកសម្ដែងជាប្រធัวទេសនាជាកុណាលជាដកនឹងឲ្យដល់ភិក្ខុនៅព្រះយហែមពៀនលើកំពូលភ្នំព្រះយហែមពៀននឹងឯងស្ដាប់ណាប៉ុណ្ណឹងសិនចុះនៅមានពាក្យរបស់កុណាលៈព្រះបរមពុរិស័ទនឹងតទៅទៀតហើយក្នុងកាលនោះស្ដេចថ្មាតជាព្រះអានន្ទទៀតតបស់អិសីបានអភិញ្ញាជាព្រះសិរីបុត្របានចូលទៅស្ដាប់ពាក្យរបស់កុណាលៈសត្តវៅជាព្រះបរមពុរិស័ទក្នុងពេលនោះដែរហើយមនុស្សទេវអត់មានមនុស្សទេទេវតាគ្រប់គ្រប់ជន់ទាំងភូមិទេវតាអាកាសទេវតាទាំងផ្អើលមកស្ដាប់សត្វតវៅព្រះបរមពុរិស័ទសំដែងប្រធោះក្នុងកាលនោះនេះខ្ញុំតណៃបាទបន្តសាច់រឿងបន្តិចបន្តិចទៅដើម្បីបានជារឿងរ៉ាវដោយប្រតិករណារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបំណងនឹងជួយដល់ភិក្ខុទាំងអស់នោះឲ្យលោកបានចិត្តស្ងប់រងាប់មិននឹកអាឡោះអាល័យដល់ក្រុមគ្រួសារហើយបានសមាធិចិត្តស្ដាប់អរិយសច្ចធម៌បានសម្រាប់អ្នកផលទាំងសូមអនុមោទនីជាបន្តទៅទៀតនៅក្នុងកុណាលជាតកមានរឿងរ៉ាវព្រះបរមពុរិស័ទណាសកុណៈកុណាលគឺតវៅទាំងតណាលៈហ្នឹងគឺសត្វតវៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទកើតជាតវៅហើយមានប្រពន្ធច្រើនណាស់មានមេតវៅហ្នឹងសបើមទាំងក្រំតែថាឱកាសពេលវេលាគ្រានឹងព្រះអង្គនាំភិក្ខុទៅជួបនឹងតវៅនឹងដើម្បីសម្ដែងអំពីទោសរបស់ភរិយាឲ្យភិក្ខុនឹងលោករសាយចិត្តពីការនឹកអាឡោះអាល័យភរិយាហើយកាន់យកនៅព្រះមច្ឆរិយធម៌ណាហើយក៏បានឱកាសជួយភរិយានឹងដែរទាំងបានឱកាសជួយភរិយាដែលនឹកអាឡោះអាល័យប្តីមកតាមប្តីហើយឃើញប្តីនៅក្នុងព្រះមច្ឆរិយធម៌ក៏ចូលតាមភ្នូក្នុងសំណាក់ភិក្ខុនីទីបំផុតក៏បានដឹងពីប្រយោជន៍នៃព្រះមច្ឆរិយធម៌ណានឹងបតីរបស់ព្រះរាមានុភាពដើម្បីជួយសត្វលោកព្រះអង្គហត់នឿយនៅក្នុងសង្សារវដ្តនេះដល់យ៉ាងក្រៃលែងតែព្រះអង្គនឿយប្រកាយណានឿយប្រកាយដើម្បីជួយស្រោចស្រង់សត្វលោក
តែក្នុងប្រទេសរបស់ព្រះអង្គមិនមានតោមនោះមិនមានការលំបាកចង្អៀតចង្អល់ជាអកុសលអីទេគឺប្រទេសនឹងរួចផុតស្រឡះពីសេចក្តីទុក្ខដោយតោមនោះដោយសេចក្តីចង្អៀតចង្អល់ព្រះអង្គសម្ដែងប្រធัวមានឱកាសចូលកម្មអរហត្តផលសមាបត្តិភ្លាមណាគឺព្រះអង្គចូលនិយាយមកថាចូលនិព្វានភ្លាមអញ្ចឹងទៅគឺនិព្វាននឹងជាអារម្មណ៍របស់ផលញ្ញាណណាហើយតែផលសមាបត្តិនោះគឺព្រះអង្គចូលផលសមាបត្តិព្រឹបជាប្រកដីអត់មាននរណាដូចព្រះសម្មាសម្ពុទ្ធទេក្នុងការចូលផលសមាបត្តិគឺបានដូចថាព្រះអង្គនួយណាយក្នុងសង្សារវដ្តជីវិតនេះដល់យ៉ាងក្រៃលែងព្រះអង្គចូលនិព្វានរឿយរឿយអញ្ចឹងណាព្រះអង្គនួយណាយក្នុងសង្សារវដ្តដោយព្រះបញ្ញារបស់ព្រះអង្គមានបញ្ញាញាណហើយនឹងករណាញាណដែលយើងស្វែងបង្គំព្រះនឹងគឺទៅដល់ព្រះគុណរបស់ព្រះអង្គនឹងឯងព្រោះណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសត្វតវៅនឹងដែលជួបជុំទៅដោយបរិស័ទយ៉ាងច្រើនទាំងសត្វក្នុងព្រៃទាំងតបអិសីទាំងអ្នកកន្ធប់ទាំងទេវតាគ្រប់ជាន់មកស្ដាប់ព្រះអង្គសម្ដែងនៅទោសរបស់ភិរិយាទាំងមិនមែនអ្នកស្ដាប់នឹងតិចត្រឹមតែប៉ុណ្ណាមុខៈអីណាមកច្រើនណាព្រះអនន្តក្នុងកាលនោះជាស្ដេចខ្មាតក៏មកព្រះសិរីបុត្រនិរតៈតបស់បានអភិញានឹងក៏តែមកសម្ដែងនៅប្រកាសថាផ្សេងផ្សេងទៅព្រះអត្តកថាក៏បញ្យលសាច់រឿងទាំងអស់ហ្នឹងរហូត1 2 3 4មកមានរឿងបញ្ចបាបីទេយើងធ្លាប់ឮបញ្ចបាបាណាចឹងហ្នឹងក៏កោណាលៈព្រះបរមពុរិស័ទហ្នឹងសំដែងដែរណានាងបញ្ចបាបីហ្នឹងនាងហ្នឹងមានសភាពអាក្រក់ដែលជាផលរបស់បាប5យ៉ាងទេគឺដៃជើងភ្នែកច្រមុះមាត់ខុសកន្លែងវាបោចធំតូចអីចឹងទៅណាណាដូចកូនបិសាចចឹងវាខុសពីមនុស្សធម្មតានៅនឹងភូមិមួយខាងកើតខ្លោងទ្វារនគរពារាណសីក៏ប៉ុន្តែវាមានរឿងរ៉ាវជាមួយនឹងនាងបញ្ញាបាបីហ្នឹងពេលដែលព្រះរាជានគរពារាណសីនឹងឯងខ្លែងខ្លួនព្រះអង្គយាងស៊ើបការពិតពីអ្នកស្រុកតើតេះឌៀលព្រះអង្គរឿងអីយ៉ាងណាហ្នឹងស៊ើបមើលតើសរសើរព្រះអង្គរឿងអីគឺដើម្បីនឹងព្រះអង្គបានដឹងពីកំហុសពីព្រោះមាននរណាទៅចេះស្ដីថាបន្ទោសអីឲ្យស្ដាច់យោមានតែសរសើរទៅឆ្នេះព្រះរាជាលោកជ្រាបណាព្រះរាជាបានជ្រាបក្នុងសេចក្ដីនឹងដើរចូលទៅក្នុងភូមិស្រុកនឹងស្ដាប់អ្នកស្រុកនិយាយគ្នាបន្លំខ្លួនខ្លែងខ្លួននឹងពេលយប់ចឹងណាដល់ទៅក៏ដល់ភូមិកន្លែងហ្នឹងទៅភូមិកន្លែងហ្នឹងនាងបញ្ញាបាបីហ្នឹង
លើកចម្រើនពីមកហើយចេះកំមចេះអីហើយណៃប៉ិននៅលេងជាមួយក្មេងៗអញ្ចឹងពេលហ្នឹងរត់ចូលរត់ឡើងទៅទៅប៉ះនឹងព្រះជាណាប៉ះនឹងព្រះជាហើយកោណាលៈបរមពុរិស័ទហ្នឹងបានសម្ដែងហើយតែព្រះជាហ្នឹងគឺយើងហ្នឹងក្នុងកាលនោះបានជាយើងវាដឹងរឿងហ្នឹងគឺព្រះបរមពុរិស័ទអញ្ចឹងប៉ះទៅព្រះជាក៏ចាប់ដៃនៅពេលដែលប៉ះហ្នឹងចាប់ដៃជួយទប់កុំឲ្យដួលនោះស្រាប់តែញួររំជួយដល់បេះដូងរបស់ព្រះអង្គហ្មងចឹងដោយអំណាចនៃសម្ផស្សណាដោយអំណាចនៃសម្ផស្សថាថាពៈដែលប៉ះព្រះហ្នឹងចឹងគឺសម្ផស្សនឹងប្រកបឡើងដូចជាទឹកមកហ្មងទៅណាញួររំជួយដល់ព្រះអង្គហើយមករូបរាងដោយកូនបិសាចអញ្ចឹងជើងនោះមានវែងមានថ្លៃមានធំមានតូចដៃនឹងក៏ដូចគ្នាខ្លួននឹងក៏មានធំមានតូចភ្នែកនឹងមួយបាស់ទៅលើមួយបាស់ទៅក្រោមអាមួយធំអាមួយតូចច្រមុះនឹងដូចផ្លែក្រូចអញ្ចឹងទៅមាត់នឹងវាទៅក៏ប៉ុន្តែព្រះជាតិទុបរាគេអត់បានទេសំផស្សនឹងគឺថាញួយរំជួតញួររំជួយទៅតែម្ដងចាណាត្រង់នេះខ្ញុំថានឹងចង់ត្រូវផងណាដោយសំផស្សនឹងជាទឹករាជាស្រឡាញ់ម្ងទុកព្រះគៈនឹងមិនបានចង់ចាប់ចង់ប៉ះសាច់គេនឹងម្ងទៀតប៉ះទៅនឹងយើងដឹងហើយថាសាច់នៅស្រីទៅទន់យ៉ាងម៉េចណាទេណាទៅទន់តែណាប៉ុន្តែនេះវាមិនមែនត្រឹមតែទន់ធម្មតាទន់ទៅវាឆក់យកអាសេចក្តីស្រឡាញ់នឹងមកហ្មងហ្នឹងណាចង់តែប៉ះចង់តែស្ទាបចង់តែង្អែលហ្នឹងគេថារូបវាអាក្រក់បិទភ្នែកង្អែលទៅណាសួរថាអ្នកឯងមានប្តីហើយចាអត់ទេទូខ្ញុំអត់មានប្តីអត់មានស្គាល់តែស្ដាច់ទេខ្ញុំមានប្តីណាអញ្ចឹងយើងត្រូវការនាងជាប្រពន្ធអេខ្ញុំតែប្រាប់ម៉ែឪខ្ញុំសិននាងហ្នឹងមានផ្ទះនៅតែឯងចឹងនៅតែឯងម៉ែឪនៅផ្ទះមួយផ្សេងទៀតម៉ែឪឲ្យកូននឹងនៅតែឯងរូបវាអាក្រក់ពេកនៅទៅសូមទានគេក៏សូមទៅអីក៏អីទៅហើយតែជួយចាំជួយទំនុកបំរុងជួយអីអញ្ចឹងឲ្យកូននឹងជោគចិត្តលេងគ្នាឯងទៅព្រមនៅអញ្ចឹងទៅចឹងរត់ទៅទៅយកប្រាប់ម៉ែឪប្រពន្ធម្ដាយថាអាមានបរោះណាចង់បានខ្លួនឯងជាប្តីយកគេទៅស្រួលអត់ទាំងមកមើលកូនប្រសានៅទៅទៀតនាងនោះមកបានព្រះរាជានៅជាមួយទាំងយប់នឹងឯងហើយព្រះរាជាជាប់ជំពាក់នឹងថោថាពៈនឹងយប់ឡើងភៀសខ្លួនមកមកទាំងយប់ទៅទាំងយប់ណាមកពីជាតិមុននាងបញ្ចបាបីនឹងក៏កើតជាកូនអ្នកក្រដែរជាអ្នកកំសត់ដែរទេធ្វើដីភក់លេជាមួយល្មក់គោជាមួយចំបើងអីអីអញ្ចឹងទៅដើម្បីធ្វើជាជាងផ្ទះព្រះបច្ចេកពុទ្ធមួយអង្គលោកនៅនឹងណាគូហៀបភ្នំមានញក់មួយហើយលោកត្រូវការដីនឹងយកទៅបិទកន្លែងខ្យល់ប្រហោងខ្យល់នោះលោកត្រូវការដីនឹងណាដូច្នេះលោកកម្មបាប
ិមន្តទៅនិមន្តទៅទៅមកដល់កន្លែងនាងហ្នឹងកំពុងតែធ្វើអាដីហ្នឹងអាហ្នឹងពីជាតិមុននៃនាងបញ្ញាបៃហ្នឹងខឹងហ្មងយើងខឹងព្រះវិជ័យកពុទ្ធបាត្រង់អាខឹងហ្នឹងសំឡឹងទៅធ្វើមាត់វាទៅធ្វើដៃទៅជើងទៅត្រង់អាដីមកសុំដែរដីអញ្ចឹងគាត់អាដីមកសុំដែរសំឡក់សំឡឹងចិត្តអាក្រក់កើតឡើងត្រាប់តែព្រះវិជ័យកពុទ្ធគង់នៅស្ងៀមញញឹមពភៈដោយប្រចាំពេញវងមកអញ្ចឹងមើលទៅម្ដងទៀតអូអញស្ដីឲ្យមិញស្មានតែខឹងអត់ខឹងក៏កើតចិត្តចូលចិត្តឡើងវិញពូតដីមកដុំលមុំដាក់ចូលបាតហ្នឹងដាក់ទៅក្នុងបាតទៅព្រះវិជ័យពុទ្ធយកដីហ្នឹងមកធ្វើជាជាងបាត់ខ្យល់វាមានប្រហោងខ្យល់ចូលនោះប៉ណ្ណឹងនាងហ្នឹងតែអត់មានទៅទេវលោកទៅអីណាមកកើតជានាងបញ្ញាបាបេហ្នឹងដោយអំណាចនៃការខឹងក្រោតហ្នឹងវាតាមមកអាខ្មៅឲ្យផលខ្មៅអាសឲ្យផលសទៀតណាអាខ្មៅហ្នឹងបាបកើតមកអាបាបហ្នឹងវាឲ្យអញ្ចឹងដោយសារទុះនៃការខឹងក្រោតហើយមិនខឹងទៅចំណាចំព្រះវិជ័យកពុទ្ធទេនេះបាបវាមានឧបនិស្សយបច្ច័យកើតឡើងមកអាភ្នែកសន្លក់សន្លឹងអាពេតមាត់ស្អីហ្នឹងទៅអាធ្វើច្រមុះមរិចមរិចដាក់ព្រះវិជ័យកពុទ្ធទៅមកវិញទាំងអស់ទាំងដៃទាំងជើងអីហ្នឹងប៉ុន្តែអានិសង្ឃដែលបានឲ្យដីទៅនោះណាពូតដីច្បាច់ដីទៅនេះកម្លាំងដីដែលពូតច្បាច់ទៅនេះគឺសម្ផស្សខ្លាំងនៅនឹងដីនោះហ្មងចឹងណាហើយវាមិនមានតែដីនោះណាវាមានពូជវារៀបចំឲ្យសម្ផស្សនឹងផ្សព្វផ្សាយពេញកាយទៅទាំងអស់ចឹងបានជាពរិជាជាប់ជំពាក់នឹងថោតខាត់ពាក់នឹងមែនទេចឹងណាមកនឹងអត់មានចង់មកមើលរូបទេមកទៅយប់យប់មានតែល្អអីរូបមកនឹងអត់មានចង់មកមើលរូបទេមកទៅយប់យប់មានតែល្អអីរូបប៉ុន្តែតែបានប៉ះហើយគឺថាចិត្តចិត្តនឹងវាបាត់ទុកបាត់កង្វល់ទេណាអាដែលសេចក្តីសប្បាយវាកើតឡើងលោភៈវាកើតឡើងនឹងផោតថាពៈនឹងវាអណ្ដែតដូចជានាំគ្នាហោះអញ្ចឹងណាអានឹងបានទៅជាប់ចិត្តនោះណាណាវាធ្វើឲ្យចិត្តនឹងវាសប្បាយអត់មានខ្វល់ខ្វាយរឿងទុករឿងកង្វល់អីទៀតលោភៈដែលកើតឡើងប្រកបដោយរាគៈដ៏ខ្លាំងក្លាព្រោះតែផោតថាពៈនោះហើយនឹងរឿងនាងបញ្ញាបាបីហ្នឹងហើយមិនទៀតវាចិត្តដល់មកទៀតទៅឲ្យអស់មួយរឿងទៅណាពេលមួយនោះឪពុកនឹងកាត់កើតរោគធ្លាក់ឈាមហើយមានគ្រូអីអីចឹងទៅមកមើលមកអីទៅថាជាបាលតលតែបាយបាយាស់លាយទៅដោយទឹកដោះមានទឹកខ្មុំមានស្ករគ្រោះអីនោះបានអាចព្យាបាលរោគធ្លាក់ឈាមនឹងបានតំណងជាកាពះមកទៅនោះទៅនោះត្រូវថាបាយបាយាស់ហ្នឹងអាចព្យាបាលមិនដឹងទៅរយណាទេយើងគឺអ្នកក្រអីម្លេះនោះព្រោះរឿងបាយហ្នឹងវាសម្រាប់តែគេអ្នកមាននេះនោះអ្នកក្រវាមិនដែលបានទទួលទានទេតែហិតក្លិនហ្នឹងតែដើរទៅចិត្តគេអ្នកមានទៅនិយាយចង់និយាយឡើងទៅទៅណែក្រែងលោកកូនប្រសាយើងទៅរួចបានដឹងមិនដែលឃើញកូនប្រសាផងទេប៉ុន្តែនឹកថាឥឡូវមានកូនប្រសាហើយសួរកូនស្រីទៅប្តីកូនឯងទៅរួចបានដឹងទៅរួចអូខ្ញុំ
ខ្ញុំមិនដឹងទេចាំមើលខ្ញុំទៅសួរគាត់សិនណាចាំយប់គាត់មកដល់ពេលទៅគុយសង្កត់ក្បោងផ្អាជាគងធ្វើការຕົកអើក៏ការຕົកផំផ្សំផងព្រោះពុកនឹងតែឈឺនោះមកដល់នឹងដឹងដឹងថានាងនឹងមានអាការៈការຕົកអញ្ចឹងសួរនាងនាងការຕົកអីណាហើយនាងអញ្ចឹងទាំងនាងការຕົកអីអើនាងអូនផងមាននាងអូនផងណាណានាងអូនការຕົកអីបានថាប្រាប់រឿងទៅទូលព្រះរាជាហើយសួរថាអញ្ចឹងបងឯងអាចរកបានទេបាយ៉ាស់ហ្នឹងជាឆ្នាំជាបាលឪពុកហ្នឹងអូខ្ញុំហ្នឹងនៅទៅរយណាទេព្រោះអាហ្នឹងវាសម្រាប់តែគេអ្នកមានព្រះរាជាអីនោះអត់មានដល់អញ្ចឹងទៅឃើញប្រពន្ធនៅតែកើតຕົកអញ្ចឹងក៏នឹកឃើញមិនអីទេចាំបងព្យាយាមនឹងរួចបានណាព្រះជាបានរីករាយសប្បាយជាមួយនាងនឹងរួចទៅក៏ចេញទៅយប់ទៅទៀតទៅណាទៅគិតទាំងគិតថាបើយើងយកនាងនេះមកនៅក្នុងព្រះនគរមនុស្សម្នានឹងថាយើងលប់សតិយកបិសាចមកធ្វើមហេសីមិនគិតធ្វើយ៉ាងម៉េចដើម្បីយកមកឲ្យបានបើតើតែរោគឧបាយដល់អញ្ចឹងទៅស្អែកឡើងនឹងឯងថ្ងៃឡើងនឹងឲ្យគេដាំវត្ថុបាយាស់នឹងឲ្យត្រឹមត្រូវតាមតែនាងនឹងប្រាប់ទាំងអស់ហើយខ្ចប់ដាក់នឹងស្លឹកឈើទាំងស្លឹកឈូកយកមកខ្ចប់មួយនឹងគឺធម្មតាមួយទៀតនឹងឯងដាក់ស្នៀតសក់កែវមណីទាំងណាហើយតែចូឡាមណីស្នៀតសក់នឹងជាកែវមណីដាក់នៅក្នុងកញ្ចប់មួយទៀតពីរកញ្ចប់ណាពេលជប់ឡើងយកមកទាំងណាយកមករួចទៅរីករាយជាមួយនាងបញ្ញាបៃនឹងប្រាប់ទៅឲ្យយកទៅឲ្យលោកឪពុកនឹងក៏ពិសាក៏ជាប់នេះមុនណាអាក៏ជាប់នឹងអត់មានស្ងៀតសក់ណាហើយអាជាប់មួយទៀតនឹងចាប់ដល់ស្អែកដើមនាងនឹងបានយកទៅឲ្យឪពុកនឹងគាត់ក្រាន់ទទួលទានបានមួយចំណែកប៉ុណ្ណឹងវាជ្រួតជ្រាបសពសារពាងកាចុះអ្នកក្រវាមិនដែលមានឲ្យជារស់អីជ្រួតជ្រាបប៉ុណ្ណឹងអូមានកម្លាំងព្រឹសឡើងទាំងរួចអណិតប្រពន្ធអណិតកូនទុកឲ្យកូនកូននឹងទទួលទានបានដល់3នាក់មកជាប់នឹងមានកម្លាំងកំហែងមែនទេហ្មងចឹងណារួចទៅមកជាប់ទៀតនឹងទុកវាស្រួលបួលណាចាំបន្តទៅពេលក្រោយអាមេកបានសើចខ្ញុំទេតែជាប់គោះម៉ោងតែចុះណាតែថាຕົកពេលក្រោយមិនຕົកអាអ្នកធុបាយយ៉ាស់នឹងមកជាប់ទៀតហ្នឹងទៅពេលក្រោយណាដល់ទៅពេលស្អែកឡើងព្រះជាຕົកតែងប្រកាយហើយប្រាប់ថាទៅយកស្នៀតសក់មកឲ្យយើងអ្នកដែលទៅយកមកនោះថារស់អត់ឃើញបាត់អញ្ចឹងឆាប់ចាត់ចែងនៅឆែកឆែកក្នុងវាំងឆែកក្នុងព្រះនគររស់អត់ឃើញឲ្យឆែកក្រៅព្រះនគរទៀតនៅក្នុងតកូលអ្នកក្រក្រអីហ្នឹងហើយឆែករស់សັບគ្រប់ទៅទៅចំផ្ទះនាងនឹងឯងចឹងហើយព្រះរាជាប្រាប់ទៀតមើលអាកញ្ចប់ស្អីស្អីហ្នឹងមើលឲ្យអស់គេទៅចាប់ឆែកឃើញនៅក្នុងអាកញ្ចប់បាយហ្នឹងចាប់
ម៉ែចាប់ឪនឹងមកថាហេអត់ទេខ្ញុំអត់មានចៅខ្ញុំអត់លួចទេបាយនឹងគេយកមកឲ្យខ្ញុំទេណាណាកូនស្រីខ្ញុំសួរកូនស្រីនឹងទៀតកូនស្រីនឹងថាប្តីខ្ញុំយកមកប្តីនាងមួយណានៅឯណាថាអត់ទេខ្ញុំមិនដែលឃើញហងមកតែយប់ហើយបើអ្នកឯងរួប្តីអ្នកឯងមិនឃើញទេគឺងាប់ឲ្យទាំងអស់គ្នានឹងទាំងម៉ែទាំងឪទាំងនាងនឹងពុកម្តាយនឹងយំអញ្ចឹងទៅរាជបរោះក៏ទៅក្រាបទូលព្រះរាជាព្រះរាជានឹងចាត់ឲ្យគេមកសួរទៀតតើអាចចំណាំចាំអីទេប្តីរបស់នាងនឹងថាខ្ញុំចំណាំរូបអត់បានទេព្រោះយប់ងងឹតមិនដឹងមុខមាត់ម៉េចទេប៉ុន្តែបើឲ្យខ្ញុំចាប់ដៃខ្ញុំចំណាំបានតែកែរឿងស្គាល់ដៃអញ្ចឹងព្រោះណាអញ្ចឹងព្រះរាជាថាបើអញ្ចឹងប្រជុំប្រុសប្រុសទាំងអស់ដើម្បីឲ្យនាងនឹងចាប់ដៃធ្វើជាវាំងនួនមួយបិទចោះប្រហោងវាំងនួននឹងសម្រាប់ឲ្យលូកដៃទៅនៅពេលដែលចាប់ដៃនឹងបាំងវាំងនួនតែមិនឲ្យឃើញមុខទេដើម្បីឲ្យវាមូលអារម្មណ៍ទៅតាមពិតព្រះរាជានឹងមានឧបាយកលយ៉ាងម៉េចយ៉ាងម៉េចចាំមើលស្ដាប់តទៅទៀតណាណាហើយតែនាំនឹងនាងនឹងមកបង្ហាញគេនឹងសិនអាមុនដំបងនឹងចូលវាំងនួននឹងម្នាក់កថាងាប់ហ่านឹងអាណាទៅធ្វើប្តីវាទេម្នាក់ញាក់សាច់ទាំងកពីថាអញ្ចឹងព្រឺខ្លួនហ្នឹងគ្រាន់តែឃើញខ្លួនគ្រាន់តែឃើញរូបនាងហ្នឹងហើយឲ្យនាងហ្នឹងចូលទៅក្នុងវាំងនួនទៅម្នាក់ហុចដៃទៅញាក់ប្រើតហ្មងចឹងណាញាក់ប្រើតនឹកឃើញអើយបើសិនជានាងនឹងបានរួចខ្លួនមកអស់ដីស្រែចំការអស់មាសអស់ប្រាក់អីក៏បានឲ្យតែបានមកធ្វើប្រពន្ធព្រះរាជានឹងចង់អញ្ចឹងទេចង់ឲ្យមហាជនទាំងអស់ដឹងអំពីសម្ផស្សរបស់នាងហ្នឹងចង់ឲ្យគេដឹងអញ្ចឹងដើម្បីដល់ពេលព្រះអង្គយកមកហ្នឹងឲ្យគេយល់ថាដែលព្រះអង្គជាប់ជំពាក់ប្រតិយហ្នឹងនឹងសម្ផស្សហ្នឹងកុំឲ្យគេថាព្រះអង្គឈួតណាណាឧបាយរបស់ព្រះរាជានឹងអញ្ចឹងទេម្នាក់គឺថាញួរញាក់សពសាច់ទាំងអស់ចឹងនាងនឹងគ្រាន់តែចាប់ដៃគ្រាន់តែសម្ផស្សបាតដៃចាប់នឹងគឺអត់ទុកស្មារតីបានទេណាហើយកំពីប្រាប់ទៅនេះទៀតចាប់រួចអញ្ចឹងទៅអត់ដកដៃអាអ្នកលោកទៅឲ្យចាប់នឹងណាតលតែអ្នកធ្វើការនឹងដាក់មកមិនពាត់ទៅបាក់អូភ្ញាក់ខ្លួនណាធួនធួដល់ប៉ុណ្ណឹងណាទាំងណាផ្លឹកតាលកេបាយភ្ញាក់ខ្លួនគ្រប់គ្នាទាំងអស់អញ្ចឹងទៅគិតស្រៀងស្រៀងគ្នាគិតចង់បាននាងនឹងឯងមកធ្វើជាភរិយាចង់ឲ្យមកនៅជាមួយសម្ផស្សហ្នឹងវាជ្រួតជ្រាបទៅធ្វើឲ្យភ្លេចភ្លាំងអស់រហូតអត់មានខានារាជាប្តីព្រះជាហ្នឹងណាឲ្យវាច្បាស់លាស់យើងទៅដែរទៅព្រះជាហ្នឹងព្រានតែលោកបរោះចូលទៅអ្នកនោះស្រែកយ៉ៃហ្មងទៀតនេះប្តីខ្ញុំបានព្រះជាប្រកាសឡើងថាអ្នកនឹងសំជាភិយារបស់អ្នកណាទាំងអស់គ្នាក៏បានត្រែកថាសំជារបស់ព្រះជាហើយណាព្រមដោយខ្លួនឯងហ្មងទៀតដឹងថាសំជារបស់ព្រះជាហើយដោយសម្ផស្សទឹកនឹងបានព្រះជាប្រកាសទៅថារឿងវាចេះរឿងឈៀតសក់អីហ្នឹងក៏ជារបស់យើងអីចឹងប៉ុន្តែដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងបានដឹងអំពីសម្ផស្សរបស់នាងហ្នឹងយកមកអភិសេក
ជាមហេសីទាំងមិនមែនម៉ាក់ល្មមទេនាងបញ្ញាតាបៃនោះមហេសីពរាជានគរពរាណសីទាំងហើយពរាជានឹងគឺព្រះបរមពុទ្ធសាសណាឆ្លក់វងវែងជាមួយនាងបញ្ញាតាបៃនោះអត់វិនិច្ឆ័យក្តីទេគឺព្រះបរមពុទ្ធសាសណាឆ្លក់វងវែងជាមួយនាងបញ្ញាតាបៃនោះអត់វិនិច្ឆ័យក្តីទេណាឆ្លោះដណ្ដើមដីគ្នាអីរាច់អ្នកឯងទៅអញអត់កាត់ក្តីឲ្យទេហើយជាប់ជាមួយនាងបញ្ញាបៃអត់វិនិច្ឆ័យក្តីឲ្យវិជារះហើយមនុស្សស្រីទៀតទាំងអស់ដែលស្អាតស្អាតរូបដូចទេវសោព្រះជាឈប់មើលមុខទាំងអស់ចឹងណាឈប់មើលមុខនឹងមិនខ្ញុំថែមទេណាពីនិយាយទេត្រាប់តែរឿងរ៉ាវហ្នឹងវាមានតទៅទៀតនាងនាងនោះច្នែនវាកើតអារឿងច្នែនចឹងច្នែនចំណែនមិនល្អទេណាចំណែនចឹងគឺយើងអន់ជាងគេហើយតែយើងចំណែននឹងគេនិយាយពីចំណែនបន្តិចទៅយើងគួរតែថាត្រេកអរនឹងការមានបានវ័យវ័យរបស់អ្នកតន្ត្រីណាពីព្រោះវ័យវ័យវាមានហេតុផលទាំងពីកាលណាពីយើងគិតជ្រុលទៅមិនចំណែនទេការចំណែននេះជាការបិទរោចាត់ខ្លួនឯងផងបាបផងអាប់អោនណាព្រោះតែចំណែននឹងផងមនុស្សអ្នកលេងគង់គេលើកតម្កើងគ្នាគាត់អ្នកលេងអ្នកល្អលើកតម្កើងអ្នកល្អតែមនុស្សដែលមានចរិតជាស្រ័យចំណែនអត់ចេះលើកតម្កើងណាទេណាអានឹងគឺជារឿងអាប់អោនទៅមែនទែនតែមានទោសខ្លាំងដល់ការប្រព្រឹត្តប្រុសចំណែនមើលពីខុសលោសកៈអីហ្នឹងចិត្តតែរឿងចំណែនពីជាតិមុនមកប៉ុន្តែរឿងនេះវាកើតទៅជាការចំណែនអញ្ចឹងពីព្រោះបរិយាឈប់ចាំមើលមុខណាដល់អញ្ចឹងកើតរឿងចំណែនស្រាប់តែរឿងរ៉ាវវាកើតឡើងនាងបញ្ញាបៃហ្នឹងនិមិត្តយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការហើយលូកដៃទៅស្ទាបអែលប្រចាំដែងទៀតទៀតតាមនិមិត្តនេះពិតប្រកបបានជាមហេសីនៃព្រះរាជាពីនគរណាគឺបានប្តីជាស្ដេចពីរទៀតតាមនិមិត្តហ្នឹងទៅបានព្រះរាជាជាស្វាមីពីរព្រះអង្គតែព្រះរាជាចង់ដឹងថាម៉េចបានជាមហេសីនិមិត្តអីផ្លែកចម្លែកម្ល៉េះហៅហៅមកទេហើយរឿងហ្នឹងវាដឹងមុនដល់ពួកនាងនាងនោះរឿងយល់សពហ្នឹងហើយហៅហៅឲ្យមកទេហ្នឹងពួកនាងហ្នឹងសោកហៅឲ្យស្រេចចឹងសោកហើយស្រេចណាពួកដល់ហៅហ្នឹងមកទេដែលនាងនឹងយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការគឺជានិមិត្តនៃមរណៈរបស់ព្រះអង្គបន្តទេអញ្ចឹងហៅនេះទីសណោកណាហើយតែនាងនឹងលូកដៃទៅង្អែលប្រចាំនឹងគឺជានិមិត្តដែលនាងនឹងនាំប្រចាំមិត្តមកសម្លាប់ព្រះអង្គទៅដើមនគរព្រះជាថាអញ្ចឹងយើងធ្វើម៉េចភ័យបដាយណាបានចាត់ចែងដាក់នាងនឹងឯងក្នុងទូកមួយបន្តែតាមតលេគង្គាចឹងបន្តែមិនសម្លាប់ទេនឹកសំណោះសំផស់ដៃបណ្ដែតទៅនៅត្រៃមកខាងនគរមួយទៀតណាឈ្មោះពេវរីចឹងណាព្រះជានគរពេសពរិណសីឈ្មោះពកៈណាឈ្មោះពកៈព្រះបរមពុរិស័ទណាព្រះជានគរពរិណសីនៅត្រៃមកខាងនោះគឺនគរពេវរីព្រះជានឹងឯងទៅនាំបរវាសេនាបតីអីទៅស្រង់ទឹកនៅពីខាងក្រោមដល់ពេលទូកនឹងដែរទៅសេនាបតីថាទូកបោះទូលសង្គម
ព្រះជាថាអើណាប់ដែរឯងយកទូកទៅប៉ុន្តែស្អីស្អីនៅក្នុងទូករបស់យើងអត់តាន់នឹងឃើញនាងនឹងផងចឹងគិតតែឃើញទូកលឹមលឹមមកហើយដល់មកទៅនាងនឹងដេកក្រាបទៅដល់ពេលងើបឡើងបានឃើញព្រះជាដាក់រតនៈដាក់អាហារភោជនអីទៅទាំងអស់ក្នុងទូកនឹងទៅដល់ទៅបានព្រះជាសួរនាងនឹងនិយាយពីក្នុងទូកមករៀបរាប់ខ្ញុំនឹងជាអាចារ្យព្រះជាថាអូយបិសាចមកពីណាវើយបាននាងនឹងថាទេខ្ញុំមកឯស្រីរបស់ព្រះជានគរពរិនិស័យរឿងរ៉ាវវាចេះវាប្រាប់តាមសេចក្តីហ្នឹងទៅអត់មានកុហកអីតាមពិតទាំងអស់ហើយសម្ផស្សរបស់នាងបញ្ញាបៃល្បីមកចម្ពោះទ្វីបហើយដល់ទៅព្រះជាអត់បានឲ្យនាងនឹងចាប់ដៃឯណាវានគរផ្សេងហ៎អត់បានទេណាហើយដល់ទៅលឺល្បីអញ្ចឹងចង់ឲ្យចង់ប៉ះគេដែរទាំងទៅចាប់លើកដៃគេចុះពីទូកមកចឹងគ្រាន់តែប៉ុណ្ណឹងអាសម្ផស្សនោះវាជ្រាបចូលមកក្នុងបកាយព្រះជាជឹបដល់បេះដូងចឹងដល់អញ្ចឹងក៏បានយកធ្វើជាភារយាជាម៉ែស្រីទៅរឿងវាល្បីទៅដល់បាទព្រះនិស័យឯនោះស្ដាយម៉ែស្រីណាស្ដាយលឹកសំណោះឡោះឡៃលើកកងតបមកហ្មងចឹងលើកកងតបមកឈួរមុខផ្ញើសារមកបើឲ្យនាងបញ្ញាបាបីជាមហេសីយើងវិញអានឹងអត់អីទេបើមិនឲ្យច្បាំងមរាជាពេលវេរីច្បាំងក៏ច្បាំងអត់មានប្រកលឲ្យលើកតបមកហ្មងទេនិយាយពីកងតបឯណោះណាកងតបឯណោះវាខ្សឹបខ្សៀវត្រូវគ្នាអត់មានខឹងអីគ្នាយើងមិនត្រូវសម្លាប់គ្នាព្រោះហេតុតែព្រះជាតណ្ដៅមេត្តាក្រៀមទៅវើយនិយាយគ្នាណាណាប្រកាសប្រាប់គ្នាមិនត្រូវសម្លាប់គ្នាទេហើយបានប្រជុំគ្នាទៅនៅពេលដែលប្រជុំមុខដាក់គ្នាហ្នឹងបានរៀងខ្លួនហ្នឹងមកក្រាបទូលព្រះជាថាកុំច្បាំងគ្នាអីព្រះអង្គហើយចែកគ្នាទៅព្រះជាថាអញ្ចឹងក៏បានចែកក៏ចែកព្រះជាពេលវេលាក៏ព្រមព្រះនិស័យនេះក៏ព្រមធ្វើជាវិមានមួយនៅក្បែរមាត់ទឹកនឹងម្ខាងម្នាក់ណាដាក់វេនគ្នា7ថ្ងៃម្នាក់ទៀតណាដាក់វេនគ្នានឹងមានបញ្ហាអីបានស្ដាច់ពីនគរព្រះជាទាំងពីរនឹងជាស្វាមីទាំងហើយកូនាលៈនឹងបានបន្តទៅទៀតថាយើងដឹងនាងតញ្ញាបៃនឹងរួចតែមួយអាទិត្យពីនគរព្រះនសីចុះទៅកាន់នគរពេលវេរីទៅត្រូវរើគ្នាជាមួយអ្នកអំទូកនោះបានអ្នកអំទូកម្នាក់ទៀតទោះជាយើងដឹងហើយក៏យើងអត់អាចលែងនាងបានដែរព្រោះសម្ផស្សហ្នឹងគឺជាទីពេញចិត្តរបស់យើងហើយរឿងហ្នឹងប៉ុណ្ណឹងដល់កន្លែងហ្នឹងបានជាប់ហើយណាសម្រាប់ត្រង់ដែលថាកុណាលៈព្រះបរមពុរិស័ទដែលជាតាវ៉ៅហ្នឹងរីពលរៀបរាប់អំពីការវង្វេងវង្វាន់ដោយសារតែភរិយានឹងឯងចង់ច្បាំងគ្នាក៏ដោយសារភរិយានឹងឯងហើយជាប់ជំពាក់ទៅនឹងសម្ផស្សហ្នឹងតែសម្ផស្សនឹងជាទឹកដោយអានិសង្ឃដែលបានថ្វាយដីដល់ព្រះវិជ័យកពុទ្ធហ្នឹងណាចឹងប៉ណ្ណឹងចោះហួសម៉ោងទៅគេណាដោយអំណាចនៃសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទ
ាំងពុកណាគុណចាស់ទាំងញាតិញោមទាំងស្រីទាំងប្រុសស្ដាប់ប្រធัวសំដីរឿងនាងបញ្ញាបពៃហ្នឹងក៏ខ្ញុំក៏បានអានទៅក៏បានចាប់យកនៃសេចក្តីថាទាំងប្រុសទាំងស្រីហ្នឹងមានតែការដែលយើងចូលមករកព្រះធម៌តែប៉ុណ្ណោះដែលព្រះធម៌ហ្នឹងអាចជួយឲ្យយើងរួចផុតពីអំណាចនៃកិលេសមានតែព្រះធម៌ហ្នឹងឯងនឹងជួយយើងឲ្យរួចផុតអំពីអំណាចនៃសេចក្តីទុក្ខសោកអំពីកំហុសគ្រប់យ៉ាងទាំងអស់នៅក្នុងជីវិតនេះទាំងប្រុសទាំងស្រីមែនទេទៀតណាដែលយើងចូលមករកព្រះធម៌ទៅព្រះធម៌ហ្នឹងនាំឲ្យមានការចម្រើនរុងរឿងរួចផុតអំពីសភាពអាប់អោនគ្រប់យ៉ាងទាំងអស់មានតែព្រះធម៌ប៉ុណ្ណោះដែលធ្វើឲ្យអណ្ដែតរួចផុតពីសេចក្តីទុក្ខសោកចូលដល់សេចក្តីស្ងប់រងាប់ដែលជាសេចក្តីសុខសាន្តដ៏យ៉ាងក្រៃលែងទាំងសូមអនុមោទនា។